ស្តេចចន្ទចិត្តនៃមិត្តរៃនៅថ្ងៃអង្គារសប្តាហ៍នេះអតីតមហាខស័តនៃប្រទេសក្រិកកូស្តង់ទីនទី2បានយាងសោយទីវងគុត់នៅក្នុងប្រជជន82%នេះបើតាមការចេញផ្សាយដោយទីផ្នែកសពដាមិនអេអេអេនេះថ្ងៃទី11ខែមករាឆ្នាំ2023 អតីតៈស្ដេចនៃប្រទេសការេ கோ ស្តង់ទីនទី2ដែលសោយរាជបានរយៈពេល9ឆ្នាំទើបតែងៀងចូលទីវង្គត់កាលពីថ្ងៃអង្គារសប្តាហ៍នេះក្នុងជនមេយុ82ព្រះពសសានេះនេះបតាមការចិញ្ចឹមផ្សាយដោយទីប្រឹក្សាព័ត៌មាន AFP នៅថ្ងៃពុធទី11ខែមករាឆ្នាំ2023 கோ ស្តង់ទីនទី2ដែលជាបុត្រតែមួយអង្គួតរបស់ស្ដេចផលនិងម្ចាស់ស្ត្រីហ្វ្រេឌីរីកានៃប្រទេសការេបានឡើងសោយរាជកាលពីឆ្នាំ101 ឆ្នាំ1964ក្រោយការជិងចូលទីពងគត់របស់ព្រះបេដាប៉ុន្តែសម័យកាលក្រុងរែករបស់ទ្រង់គឺពោពេញទៅដោយបញ្ហា អក្សត្រាភិបនិយោបាយដែលជាលັດតផលនៅទីបញ្ចប់គឺការផ្ទុះឡើងនៃរដ្ឋប្រហារយោធានៅថ្ងៃទី21ខែមេសាឆ្នាំ1967ប៉ុន្មានខែក្រោយមកស្ដេចកូស្តង់ទីនទី2ក៏ត្រូវបានបញ្ខំឲ្យភៀសព្រះកាយចេញពីប្រទេសបន្តទៅពីដឹកនាំចលនាប្រឆាំងរដ្ឋាភិបាលមិនទទួលបានជោគជ័យនឹងបន្តស្ថិតនៅក្នុងទីក្រុងរ៉ូមនៃប្រទេសអ៊ីតាលីរហូតដល់ពេលរបបដឹកនាំយោធារំលាយរបបរាជានិយមចាស់ ជាផ្លឹកការនៃឆ្នាំ1973គបញ្ជាក់ថាក្នុងការបោះឆ្នោតប្រចាំតិដេស្ណាឡាំងដោយរដ្ឋាភិបាលរួមជាតិមួយក្រោមការដឹកនាំរបស់នាយករដ្ឋមន្ត្រីលោកកូស្តង់ទីណូស្ការាម៉ាន់លីសក្រោយការដួលរលំនៃរបបសឹកនៃឆ្នាំ1974ប្រជាជនក្រែកបាននាំគ្នាបដិសេធរបបប្រជានិយមជាលើកទី2ខណៈប្រការនេះធ្វើឲ្យកូស្តង់ទីនទី2គឺជាស្ដេចចុងក្រោយបងអស់របស់ក្រែកត្រង់ សាហើយទីបង្កត់នៅក្នុងប្រទេសក្រេបតល់បន្ទាប់ពីប្រเรយសុខភាពចុះត្រដ ്ര ោមខ្លាំងក្នុងពេលប្រហែលខែចុងក្រោយនេះ